នេះគឺស្ងោរជក់ជើងមាន់ជាមួយនឹងម្ទេសខៀវណាឈ្ងុយខ្លាំងមែនទែនគឺឈ្ងុយម្ទេសអ្នកដែលចូលចិត្តហត់ទឹកស៊ុបក្តៅៗហឹលអីហ្នឹងគឺត្រូវប៉ក់តែម្ដងព្រោះគឺតំណងខ្លាំងណាស់បងប្អូនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមានមនុស្សថ្មីមកមុខទៀតហើយមកណែនាំជូនពុកម៉ែបងប្អូនគឺស្ងោរជក់ជើងមាន់ជាមួយនឹងម្ទេសខៀវហើយគ្រឿងផ្សំរបស់យើងគឺយើងមានជើងមាន់មានគ្រោងឆ្អឹងមាន់នេះយើងស្ងោរយករសជាតិទឹកស៊ុបហើយយើងមានដូចជាស្លឹកក្រូចសើចព្រោះយើងស្ងោរជក់ចោលអត់បានទេជាមួយនឹងរំដេងហើយខ្ទឹមហើយអីដែលសំខាន់នោះគឺម្ទេសខៀវរបស់យើងឈ្ងុយណាពេលយើងស្ងោរជក់ហឹលមានតែហឹលបែបមានជាតិហើយផ្សិតតោះអញ្ចឹងមករៀបចំជាមួយខ្ញុំទាំងអស់គ្នាតោះអញ្ចឹងយើងចាប់ផ្ដើមរៀងបន្លែនេះទៅយើងផ្សិតណាផ្សិតទៅលេងហ្នឹងទៅបើតែយើងរៀងទៅតែវាមានច្រកដីច្រកអីចឹងណារៀងបន្លែស្លឹកក្រូចសើចលេងឲ្យស្អាតបន្តមកទៀតនេះគឺយើងធ្វើការសោះជើងមាន់តិចទៅទឹកដែលយើងដាំពុះមិញណាព្រោះយើងស្ងោរវាព្រីមអាចនឹងធ្វើឲ្យធំក្លិនឬអីចឹងណាព្រោះជើងមាន់ហ្នឹងអញ្ចឹងយើងសោះវាបន្តិចយើងលាងវាស្អាតមកតែអញ្ចឹងបន្ទាប់ពីយើងលាងរួចយើងទុកវាមួយឡែកសិនមកយើងចាប់ផ្ដើមធ្វើការដាំទឹកយើងដាក់ដាំទឹកដើម្បីធ្វើការស្លតែឥឡូវនេះពុះហើយដល់ពេលទឹកពុះយើងចាប់ផ្ដើមបង់ដេងបង់ទឹកក្រូចសើចមកបង់ដេងក្រូចសើចពីខ្ទឹមណាហ្នឹងយើងកាត់បន្ថយឆ្អាបបន្តមកទៀតនេះយើងចាប់ផ្ដើមដាក់ជើងមាន់យើងស្ងោរមួយឆ្អឹងមាន់យើងហ្នឹងនេះដៃឯងព្រោះដៃខ្ញុំលាងទឹកបន្លែរហូតមកហ្នឹងទេគឺស្អាតទេពេលរួចហើយយើងក្របវាឲ្យពុះទៅយើងងាស់វាមកទុះដើម្បីឲ្យសាច់យើងស្អិនល្អអញ្ចឹងណាងាស់ជើងមាន់របស់យើងខ្ទង់ពី7ទៅ8នាទីអីទៅឲ្យឆ្អិនល្អអញ្ចឹងបន្ទាប់ពីឆ្អិនល្អហើយយើងចាប់ផ្ដើមធ្វើការដាក់ផ្សិតរបស់យើងចូលនេះហើយយើងចាប់ផ្ដើមបង់គ្រឿងជាមួយគ្នាមកបន្តមកទៀតយើងធ្វើការបង់គ្រឿងមកយើងមានអំបិលស៊ុបខ្មែរយើងហ្នឹងនេះយើងដាក់មកចិត្តមកស្លាបព្រាមកតាមរសជាតិចំណងចិត្តសាមឬក៏ឡំរសជាតិមកស្រឡាញ់របស់យើងគឺយើងដាក់មកតែខ្ញុំភិកខ្ញុំប្រើតែ3មុខហ្នឹងទេអំបិលស៊ុបហើយនឹងស្ករដាក់តែគ្នាបន្តមកទៀតទឹកត្រីអ្នកម្ដាយនេះផ្ញើពីផ្ទះមកណាគឺយើងធ្វើខ្លួនឯងអត់ទិញទៅញ៉ាំទេអញ្ចឹងយើងធ្វើការដាក់បន្ថែមទឹកមកដើម្បីឲ្យរសជាតិស្ងោរយើងកាន់តែឆ្ងាញ់អញ្ចឹងណាតើទៀតយើងដាក់វាមកពុះភ្លក់មើលល្មមគឺឆ្អិនរួចរាល់បងផ្សិតរួចបងគ្រឿងរួចរសជាតិរបស់យើងភ្លក់ទៅទទួលយកបានហើយសម្រាប់របស់យើងគឺឆ្អិនរួចរាល់អញ្ចឹងខ្ញុំធ្វើការដួសដាក់ចានណានេះដើម្បីធ្វើការជ្រក់ជាមួយនឹងម្ទេសក្រូចឆ្មារបស់យើងណាមួយទំនងនេះខាងតែធ្វើការជ្រក់ម្ទេសរបស់យើងតែពិតយើងជ្រក់ក្រៅឆ្នាំងអញ្ចឹងវាឈ្ងុយជាងណាឈ្ងុយជាងយើងដាក់ងាស់ជ្រក់ខាងក្រៅចេះគឺឆ្ងាញ់ជាងនេះខ្ទឹមរបស់យើងឃើញថាតំណងខ្លាំងមែនតើដូច្នេះឲ្យស្ងោរជ្រក់មាន់របស់យើងគឺរួចរាល់ស្ងោរជ្រក់ជើងមាន់ជាមួយម្ទេសខៀវ